ស្សនវិជ្ជាទីមេត្រីប្រព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិមួយវិញទៀតក្នុងនោះកីឡាករ Top Scorer នៃក្លឹប Mickey Manchester City កីឡាករ Aquero បានប្រកាសចាកចេញពីក្លឹបនៅបំណាច់រដូវកាលនេះក្នុងរយៈពេលដែលបានរំរស់ជាមួយក្លឹបអស់រយៈពេល10ឆ្នាំតារាជើងសុទ្ធ Sergio Aquero និងក្លឹប Mickey Manchester City បានប្រកាសចាកផ្លូវគ្នាហើយនៅបំណាច់រដូវកាលនេះត្បិតខ្សែប្រយុទ្ធអន្តរជាតិអាសង់ទីនរូបនេះបានចំណាយពេលលេង10ឆ្នាំនៅកីឡដ្ឋាន Etihad ភាគីទាំងពីរពុំបានបន្តកិច្ចសន្យាថ្មីលើកិច្ចសន្យាចាស់ដែលនឹងផុតកំណត់នៅចុងបញ្ចប់រដូវកាល 2020-2021 នេះមានន័យថាកីឡាករវ័យ32ឆ្នាំ Aquero នឹងដើរចេញពីក្លឹប Manchester City ដែលគេបានរួមរស់កាលពីឆ្នាំ2011ក្រោយផ្ទេរចេញពីក្លឹបអេស្ប៉ាញ Atlético Madrid គិតមកទល់បច្ចុប្បន្ន Sergio Aquero បានកំពុងកាន់កំណត់ត្រាសុទ្ធបាន257គ្រាប់ច្រើនជាងគេពីការចូលលេងបាន384ប្រកួតអ្វីដែលអស្ចារ្យផងនោះគឺរូគេបានសុទ្ធគ្រាប់បាល់ចុងម៉ោងយកឈ្នះក្រុម QPR ដើម្បីលើកពានព្រីមលីកជាលើកដំបូងក្នុងប្រវត្តិសាស្ត្រកាលពីឆ្នាំ2012ផងដែរក្រោយរងចាំអស់រយៈពេល44ឆ្នាំក្រោយមកទៀត Sergio Aquero ក៏បានជួយ Manchester City ឈ្នះជើងឯកលីកកំពូលបាន3សម័យកាលផ្សេងទៀតផងដែរក្រៅពីពាន FA Cup មួយដងនិងពាន League Cup 5ដង Aquero ពុំទាន់មានក្លឹបណាទទួលក្រៅពី FC Barcelona ដែលមានមិត្តរួមជាតិ Lionel Messi នោះឡើយ